លោកគ្រូបាទសុំពាក្យបាទតណាត់បាទអញ្ចឹងបងប្អូនសម្រាប់បងប្អូនចង់បាទនេះបាទយើងតណាត់មានថាយើងចង់សុំគាត់មកជាពលករគំរូអញ្ចឹងបងប្អូនបាទអញ្ចឹងយើងអាចសួរគាត់ថាសាចង់នេះ 제가 성실 근로자로 다시 한국에 입국하고 싶어요. 그래서 성실 근로자로 연장해 주시면 너무 감사하겠습니다. បាទអញ្ចឹងគឺយើងអាចណាបាទប្រាប់ទៅកាន់តកែថាយើងចង់មកជាពលករគំរូបន្តទៀតបាទអញ្ចឹងសូមតកែបាទជួយបន្តបាទមកជាពលករគំរូទៅពិតជាអរគុណមែនទែនបាទអូខេអញ្ចឹងបងប្អូនអាចប្រើជាមួយនឹងប្រយោគនឹងបានណាណាបាទហើយជាឱកាសនេះផងដែរចំពោះបងប្អូនចង់សិក្សាបាទថ្នាក់ភាសាកូរ៉េកម្រិត1បងប្អូនណាបាទឥឡូវគឺមានបើកថ្នាក់ថ្មីបាទចុះឈ្មោះចូលរៀនទាំងអស់គ្នាបងប្អូនជាទំនេរបាទពីការងារយើងរៀនម៉ោង9ម៉ោង10យប់ទេបងប្អូនណាបាទអញ្ចឹងយើងឈៀត1ម៉ោង3 2ម៉ោងអីចឹងទៅបងប្អូនណាបាទអនុវត្តនៃភាសាកូរ៉េយើងខ្លះទៅហើយយើងធ្វើការបដើបាទយើងនិយាយជាមួយជនជាតិកូរ៉េផងបាទរៀនផងអញ្ចឹងឆាប់ចេះបាទឆាប់អាចប្រើប្រាស់បានអញ្ចឹងបងប្អូនណាបាទអរគុណច្រើនបងប្អូនចំពោះព័ត៌មានអន្តរការសិក្សាអាចតាក់ទងមកបានបាទអរគុណច្រើន។